Esse cara é um pista. Ai, isso é. Special Addiction Talk Show ជាមួយ នឹង Admission វគ្គ 2 ចា ក្រុម នគរ ជាមួយ នឹង កញ្ញា ដូច លីតា បន្ត ទៀត ឥឡូវ នេះ គឺ ស្ថិត នៅ ក្នុង ក្រុម 3 ក្រុម វគ្គ ទី 1 ដដែល ចា ប៉ុន្តែ យើង បន្ត វិញ្ញាសា គឺ ស្វែង រូប ប្រកេះ ព្រះ ព្រំ នៅ ក្នុង ភ្នំ កំពង់ ត្រាច ពេល យប់ ចា សូម តាម ដាន ទេសនា នៅ clip មួយ នេះ ទាំង អស់ គ្នា Bố bà chẳng nó cho mưa thương như mà chẳng thân cho bà chẳng nó bằng nó bằng Anh mơ cái liệt cứ không có đam mới không có không. Chạy rồi chứ. Sao đâu đặt kè, đặt rung nụ khơi nhanh nữa, mà ngại nhanh nữa. Sang thu của ông sang thu nhanh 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 nhanh. Khoai mình hơi mình đại trâu bóng pin cứ dưng bắt chong pe yộp hả ấy chả ta dạng nào đấy, xem rap nạc con nưng lì đá, xem rap nhem ôi cái lại nưng khai chả pe yộp hay thầm đá châu nạc nong láng á bông láng bay phun nôm á bông chả, bàn tay cả ha, xem nắng pe nưng đại cung nhem cột cột như vậy xin đấm chặt nhem á, cầm ơi khai, chả, chả bê tông muốn vậy xin đấm chặt cầm ơi khai, hay chẳng tới những nơi bị khởi nào muốn những nơi bị khởi cả là hột, chả, hay cột xin đấm chặt nhem á chưa có nhiều à. คลายได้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 คลายได
chắc là cái giấy to cái này thay cái này để miền bằng lần chẳng chẳng á cứ thừa dương ta chạy luôn hay nằm bưu giả bó cứ miền mẹ nè mà miền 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 hay nôm nắng phải là cho tao nhưng mình mà đặt tôi chứ nhưng cho tôi mình mà chỗ đa mà nó sẽ phải cho đọc lâu trong bài chứ không là bọn nà này mà hay chứ ạ đang tham ở nhà sao bà kè nó là cái này thì hay nhà sao cái đã tha ai rồi bà kè hay ta móc bỏ ạ lạ nó màu bình tiệt phòng có chạy cái này rồi là phải khai khai phê chứ khai phê khơi bà kè nó ngay nó ngá ta rồi ạ lạ kết bật lên sân ạ rồi bà kè nó ngay về nó khai phê khơi bà kè nó nơi nơi lại ở đây ở bỏ phóng đạn ở lớn lắm nhưng có phải luôn có liên quan lên những hộp lạ đang sân tôi có tha nơi bạn đồng viên lạ lạ đang chẳng ăn cất đường ở bậc cao nên tất cả được lạ đang sân bạn đa mà khi lạ bật lên trang thắm ừ chẳng mới đang phổ nhiều mình đa mất nó phổ nó thật là ừ chẳng không cho hỏi
dương lưng lại bay à rõm á, chứ giờ rõm như con bú như phơi á. Sạ nó cứ kê chẳng ngon bằng hàng. Bằng hàng thang nó trông vinh này. Bạc prom nâng nơi nè. Ba nâng nè, nâng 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 មានជួបអីពិសេសពិសេសហ៎ឃើញច្រើនតែប៉ុន្តែបិទភ្នែកហើយដើរទៅមុខទៀតហើយមានគោះសម្លេងតោងតាំងមានសម្លេងឆ្មាផងអីផងហើយនេះញ័រជាងតាតហើយខ្ញុំក៏ញ័រដូចគ្នាតែខំទប់ប្រចាំឯងចេះតែចាក់ដៃទៅមិញទៅមកតែប៉ុតមានសាច់ដៃណាក្តៅទៅចាក់ទាំងពីរនេះចាប់ប្រចាំមកចាបកកាយលេងពេលយប់ណាអសើចូលចិត្តតែក្រុមការងារបង្ខំអូស្មានតែតួចូលចិត្តលេងចាឥឡូវនេះទៅទស្សនាជាមួយនឹងឈុតឆាកមួយទៀតគឺជាវីដេអូសកម្មភាពញាសាថ្មីរបស់អ្នកទាំងពីរគឺការជិះខ្សែរត់ទៅបីឡងហើយនឹងចែវទូកកាយ៉ាក់ចាសូមតាមដានទស្សនាទាំងអស់គ្នាជើងខ្ញុំមកជាហៀងលើកអត់កើទេវាមានអារម្មណ៍ហាក់ដូចមានតែសៃនេះដែរបងមួយ16ដងទៀតបាទដល់ទីមួយទៀតតែប្រកាបែបផងតោះអ៊ូទុំទៀតអរគុណច្រើនណាបងអរគុណបងយកបានផងអរគុណច្រើនបងស្រីអរគុណច្រើនអរគុណបងអរគុណចាត្រង់ញាសាមួយនេះចាអាចធ្វើបានល្អដែរឬទេលឿនដែរឬទេក្រុមនខននឹងកញ្ញាដូចដែរក្រុមនេះលឿនសាកសិបបាបើយើងទៅដល់ទីតាំងនឹងមុនគឺយើងជិះខ្សែរត់ទៅអញ្ចឹងវាងាយស្រួលទេខ្សែរត់ទៅតែតែមកវូទៅហើយទៅយើងបែបហងត្រូវចែកទូកវិញតែបញ្ហាបបាគឺយើងត្រូវចែកទូកកាយៈមកវិញដល់ពេលដែលចែកហ្នឹងនៅព្រែកហ្នឹងធំមកធម្មតាព្រែកទឹកហូរចឹងតែយើងចែមស្រួលយើងចែវចឹងហូរទៅដល់នៅកណ្ដាលនោះចាចឹងយើងពិបាកអន្តែនត្រូវប្រើកម្លាំងត្រូវចែវចែវចែវហើយគាត់អត់សុខប្រការចាទូកទេហើយខ្ញុំចេះចែវដែរប៉ុន្តែចែវតែទឹកធម្មតាតែទឹកហូរចឹងពិបាកបន្តិចចាយើងត្រូវឆ្លងទៅលេបាទឆ្លងធំឆ្លងផ្លែធំចាអញ្ចឹងក៏ពិបាកដែរព្រោះថាក៏វិញ្ញាសាដែរក្រុមការងារដាក់មកដូចមិនមានវិញ្ញាសាណាដែលរៀងបធូរបថយដៃឲ្យតួលេងនេះទេអត់បទូបថយនឹងគ្រាន់តែរំលឹកឡើងវិញណាក្រុមយើងដំបងផងបាទរំលឹកប៉ុណ្ណឹងហើយចារំលឹកឲ្យយើងណាឲ្យយើងរៀងក្តៅសាច់ដុំចាវ៉មអាប់តិចចាព្រោះពេលដែលនេះខ្ញុំចោះទៅជាមួយនឹងធីមការងារពេលដែលដល់សប្តាហ៍ទី1ដែលយើងដាក់ឲ្យញាសាឲ្យក្រុមលេងអញ្ចឹងមើលទៅតែហាក់បីដូចជាស្រួលពេកគឺមានការកែប្រែប្រជុំគ្នាកែប្រែទាំងមិនដាក់ឲ្យតួគាត់លេងឲ្យឆ្ងាញ់បន្តិចជាងថាវាស្រាលស្រាលពេកតែពេលខ្លះឆ្ងាញ់ឆ្ងាញ់ឡើងងឹតមុខហ្មងឆ្ងាញ់ហើយឡើងចង់ទៅយំពីអ្នកដៃគូហ្មងឆ្ងាញ់ពេកចាអ្នកលេងឆ្ងាញ់ហើយអ្នកមើលហត់ទៅឆ្ងាញ់ជាងទៀតចាអរគុណអញ្ចឹងហើយយើងមួយទៀតគឺសូមអញ្ជើញទៅតាមដានទស្សនានៅវីដេអូគឺឈុតដែលស្វែងរកសត្វចាក្រឡេក្រឡាបង្កងនៅក្នុងទឹកធ្លាក់អន្លង់ធំចាសូមទស្សនាឃ្លីបវីដេអូនេះដូចតទៅមកដើរសុខមួយអត់អល់ខ្ញុំស្វែងស្ដាប់មកក៏ឃើញអីមកលើឡើងមកលើឡើងហត់អត់
យនេះចាតើដាការបំពេញមាសានេះយ៉ាងណាដែរចាអឺសម្រាប់ខ្ញុំគឺវគ្គនឹងពិបាកមែនតើដោយសារពេលនឹងខ្ញុំរត់មកច្រើនតង់ហើយខ្ញុំអត់ដែររត់វែងឆ្ងាយអញ្ចឹងហ៎ចាអញ្ចឹងទៅវគ្គនេះធ្វើខ្ញុំឈឺជើងឈឺជើងហើយខំប្រឹងដើរជន់វាជ្រុះវាមែនភ្នំមិនប៉ុន្តែវាក៏លុកកលាក់មែនតើចាចាហើយល្អលពេលហ្នឹងឃ្លៀងទៀតលើឃ្លៀងខ្លាំងមែនតើឃ្លៀងខ្លាំងមែនតើពួកខ្ញុំបានគិតថាសត្វកលេកលាក់គាត់ភ្នៀកគិតរឿងសត្វកលេកលាក់នឹងជាសេបកងឬមិនជាអីតែអឺអ៊ីនៅចិត្តហ្នឹងកថាឡើងទៅភ្នំហ្នឹងមានរូបតាអីស្អីកលេកលាចាទៅយករូបសំណាក់តាអីស្អីកលេកលាថាអ៊ូតិចប្រហែលក៏ដាក់មានសត្វចិត្តហ្នឹងទៅលើកយកលោកតាអីស្អីហ្នឹងមកអត់លើកគេថាមានសត្វនៅក្នុងហ្នឹងគេបាត់អីចឹងណាតែពេលកឡើងទៅហើយខ្ញុំស្មានថាចិត្តឡើងទៅឆ្ងាយដែរឡើងទៅដល់លើភ្នំតែតែពេលឡើងទៅពេលហ្នឹងអំណោយផលថាភ្លៀងប្របាក់ដើមតែពួកខ្ញុំត្រជាក់ខ្ញុំអត់ហត់អត់ក្តៅអត់ធម្មតាតែយើងឡើងភ្នំតែមេក្តៅគឺយើងប្របាក់នឹងខ្លួនណាតែពេលមេភ្លៀងក៏តែល្អបន្តិចមែនតែត្រជាក់ពេលដល់ឡើងទៅនឹងជាមួយទឹកធាបទឹកអូធោធ្លាក់មកខ្ញុំមានអារម្មណ៍ថាយើងចង់បូចមែនតែនហ្មងយើងមានអារម្មណ៍ថាស្រស់ស្រាយវិញស្រស់ស្រាយបាទដូចមានដូចមានកម្លាំងមកវិញយើងងូតទឹកលេងសិនណាហើយចាំយើងហោមវិសាតាមក្រោយអត់មួយទៅពេលដល់ហ្នឹងដឹងអត់ចុះទឹកស្រាច់ហើយគាត់ទៅដល់ហ្នឹងឃើញក្រុមគេកំពុងតរោហៃរោពេញហ្នឹងដែរអញ្ចឹងទៅឃើញក្រុមគេមកគេបានមួយទៅមុនហ្នឹងអញ្ចឹងខ្ញុំអត់ថាហ្នឹងណាអញ្ចឹងក៏លឹបរោក្នុងទឹកផងរោឲ្យផងចុះក្រោយមានណាគេបិទនៅលើដាក់លើថ្មហើយតកែកលែងកលាតកែតកែជួរហ្នឹងតកែជួរចាត្រង់ឈុតនេះក៏ខ្ញុំបានសម្ភាសជាមួយក្រុមមួយដែលគាត់រួមជាមួយនឹងវគ្គទី1ហ្នឹងដែរគឺក្រុមនិមលចាបរីដែលនិយាយត្រង់ឈុតហ្នឹងគឺតួស្រីគ្នារៀងយ៉ាប់បន្តិចគឺនិមលត្រូវតែយកម្នាក់ឯងទៅសាបរីគាត់ឈឺជើងចាចាកន្លែងហ្នឹងគ្នាពេលទៅនិយាយគឺគ្នាចាអួតអាហាក់ចាហូបទឹកភ្នែកមកពីអារម្មណ៍ពុតមកហ្មងចាពេលហ្នឹងខ្ញុំឈឺជើងតែខ្ញុំចាំតើឥឡូវទៅមុនហ្មងទៅមុនខ្ញុំចាំនៅនេះមួយបងបរីគាត់ក៏ថាបងឯងទៅមុនទៅអញ្ចឹងអត់តខ្ញុំអង្គុយចាំហ្នឹងអង្គុយចាំបែកកើតបើគាត់អង្គុយចាំគឺក្នុងព្រឹងមានតែម្នាក់ឯងចាអញ្ចឹងខ្លាច់មកវិញខ្ញុំចូលផ្លូវខំវិញអញ្ចឹងនៅរកគ្នាទៀតព្រោះវិញ្ញាសាឃើញហ្នឹងរកគ្នាទៀតអញ្ចឹងហ្នឹងហ្មងហ្នឹងសំដៅហ្មងចាអស់ឡើងទៅទាំងពីរហ្មងមិនទៅចាអរគុណចាគឺគ្រប់ឈុតឆាកទាំងអស់គឺសតែពិបាកដល់តារាកញ្ញូដែលគាត់ចូលរួមផងដែរប៉ុន្តែបងប្អូនទស្សនិកជនគឺគាត់សប្បាយគាត់ទស្សនាហើយក៏ពេលខ្លះក៏គាត់អាណិតដែរប៉ុន្តែគាត់ល្អមើលចាអញ្ចឹងទទួលយកបានអត់ទៅពេលដែលធ្វើឲ្យបងប្អូនល្អមើលអញ្ចឹងបាទទទួលយកតែការស្រឡាញ់តែការរាប់អានទទួលគ្នាទីប៉ុន្តែពេលហ្នឹងមិនមែនសង្គយសំដាយធ្វើម៉េចដល់រកកលឹះធ្វើម៉េចឲ្យបងប្អូនល្អមើលថាអារម្មណ៍ពួកខ្ញុំពេលហ្នឹងគឺថាចង់យំក៏យំមិនចេញចង់ស្រែកក៏ស្រែកមិនចេញគឺពិបាកខ្លាំងចាចាស្រែកអរគុណណាស់ចានៅមានជាមួយនឹងការបន្តទៅគេហៅថាកោដៅផ្សេងទៀតក៏ដូចជាបន្តទៅវគ្គ5ក្រុមចុងក្រោយផងដែរសិតតែក្រុមជើងខ្លាំងលេខ1ទាំង5សប្តាហ៍ផងដែរចាឥឡូវនេះយើងក៏សូមសម្រាប់បន្តិចសិនឯកកម្មពិសេស I listen